ជំរាបសួរពុកម៉ែបងប្អូនកសិករជាទីគោរពថ្ងៃនេះមកជួបជាមួយ BMFE Cambodia នៅប្រធានបទតើគួរធ្វើអ្វីខ្លះសម្រាប់ចំការទុរេនក្រោយពេលភ្លៀងធ្លាក់ខ្លាំងភ្លៀងឈប់ភ្លាមត្រូវពិនិត្យចំការភ្លាមភ្លៀងធ្លាក់ខ្លាំងនិងអូសបន្លាយអាចធ្វើឲ្យដីជន់ទឹកនិងខ្វះអុកស៊ីសែននិងបង្កលក្ខខណ្ឌអំណោយផលឲ្យមេរោគផ្សិតវាយប្រហារប្រព័ន្ធឫសបើមិនដោះស្រាយទាន់ពេលនោះទេដើមទុរេននឹងអាចលឿងស្លឹករលួយឬចុះខ្សោយនិងប៉ះពាល់ដល់ទិន្នផលនេះគឺជា5ជំហានសំខាន់ការពារដើមទុរេនក្រោយភ្លៀងធ្លាក់ខ្លាំងនោះគឺទី1គឺត្រូវបង្ហូរទឹកចេញឲ្យបានឆាប់កុំទុកឲ្យឫសលិចទឹកយូរព្រោះអាចបណ្ដាលឲ្យឫសខ្វះអុកស៊ីសែននិងងាយកើតជំងឺផ្សិតទី2ត្រូវពិនិត្យមើលប្រព័ន្ធឫសផ្ដោតទៅលើដើមដែលមានស្លឹកលឿងស្វិតឬលូតលាស់យឺតប្រសិនបើឃើញឫសមានពណ៌ត្នោតខ្មៅរលួយឬមានក្លិនស្អុយត្រូវប្រញាប់ដោះស្រាយភ្លាមដើម្បីកាត់បន្ថយភាពខូចខាតនិងការរីករាលដាលរបស់ជំងឺទី3គឺការពារជំងឺផ្សិតក្នុងដីព្រោះក្រោយពេលភ្លៀងសំណើមក្នុងដីកើនឡើងងាយធ្វើឲ្យមេរោគផ្សិតរីករាលដាលដូច្នេះហើយគួរពិនិត្យចំការជាប្រចាំនិងការពារប្រព័ន្ធឫសឲ្យបានទាន់ពេលចាទី4គឺសម្អាតចំការត្រូវប្រមូលមែកបាក់ស្លឹកជ្រូកផ្លែជ្រូកនិងសំណល់រុក្ខជាតិចេញពីចំការដើម្បីកាត់បន្ថយប្រភពជំងឺនិងធ្វើឲ្យចំការស្អាតមានខ្យល់ចេញចូលល្អទី5គឺបន្តតាមដានសុខភាពដើមពិនិត្យមើលស្លឹកត្រួយនិងប្រព័ន្ធឫសជាបន្តបន្ទាប់ប្រសិនបើមើលឃើញសញ្ញាមិនប្រក្រតីដូចជាស្លឹកលឿងស្វិតឬត្រួយលូតលាស់យឺតត្រូវរកមើលមូលហេតុហើយនឹងដោះស្រាយឲ្យបានឆាប់ចាហេតុនេះហើយការថែទាំចង្ការភ្លាមក្រោយពេលភ្លៀងធ្លាក់ខ្លាំងគឺជាគន្លឹះក្នុងការការពារប្រព័ន្ធឫសកាត់បន្ថយជំងឺផ្សិតនិងជួយឲ្យដើមទុរេនឆាប់ស្ដារកម្លាំងដើម្បីត្រៀមខ្លួនសម្រាប់រដូវផលិតបន្ទាប់បើពុកម៉ែបងប្អូនមិនប្រកាសថាចំការរបស់ពុកម៉ែបងប្អូនគួរស្ដារពីចំណុចណាមុនពេលនោះទេសូមតាក់ទងមកក្រុមបច្ចេកទេស BMFE Cambodia យើងរីករាយចុះពិនិត្យផ្ទាល់និងផ្ដល់ការប្រឹក្សាបច្ចេកទេសដោយឥតគិតថ្លៃដើម្បីជួយឲ្យចំការរបស់បងប្អូនរឹងមាំនិងទទួលបានទិន្នផលល្អនៅគ្រប់រដូវចាការស្ដារចំការទុរេនមិនមែនគ្រាន់តែធ្វើឲ្យដើមបៃតងឡើងវិញប៉ុណ្ណោះនោះទេប៉ុន្តែជាការស្ដារប្រព័ន្ធឫសនិងសុខភាពដើមទាំងមូលបើអនុវត្តបានត្រឹមត្រូវទាំង4ជំហានទាំងនេះដើមនឹងស្ដារកម្លាំងបានលឿនចេញត្រួយរឹងមាំនិងបង្កើតកម្ពស់ផ្កាបានល្អកាន់ផ្លែបានច្រើននិងផ្ដល់ទិន្នផលខ្ពស់ជាបន្តបន្ទាប់ BMFE Cambodia រីករាយជានិច្ចក្នុងការរួមដំណើរជាមួយពុកម៉ែបងប្អូនកសិករគ្រប់ជំហានដើម្បីឆ្ពោះទៅរករដូវប្រមូលផលដ៏ជោគជ័យនិងសម្បូរបែបជួបជាមួយ BMFE Cambodia នៅវីដេអូបន្ទាប់សូមអរគុណ